ពាក្យសួរ OK ថ្ងៃនេះអូនរត់ចង់ស្ដាប់រឿងអីអូសត្វលានឹងតោនេះសត្វអីលាចុះនេះនេះតោអញ្ចឹងហ៎សត្វទាំងពីរហ្នឹងមានដំណើររឿងយ៉ាងម៉េចជាងស្ដាប់ណាយកចិត្តទុកដាក់មើលអាវពាក់ដល់សំចេះហ្នឹងសិចស៊ីហ្នឹងណា OK អញ្ចឹងមានសត្វលាមួយក្បាលហ្នឹងគឺបានដើរជួបប្រទះនឹងស្បែកតោមួយដើរជួបប្រទះស្បែកតោមួយដែលព្រានដាក់5ថ្ងៃហ្នឹងវាក៏យកស្បែកតោហ្នឹងមកពាក់រួចធ្វើដំណើរត្រឡប់ទៅកាន់ភូមិរបស់ខ្លួនវិញអញ្ចឹងអ្នកស្រុកអ្នកអស់ហ្នឹងពេលឃើញលាពាក់ស្បែកតោដូច្នេះពួកគេនឹងស្មានអីស្មានតែតោមែនតែនក៏នាំគ្នាស្លន់ស្លោភ័យអ្នកផ្អើលពេញភូមិម្នាក់ម្នាក់គឺគ្មាននរណាមួយហ៊ានចូលទៅក្បែរលានឹងឡើយលាឃើញគេខ្លោបខ្លាចខ្លួនដូច្នេះក៏កើតក្តីមោទកៈចំពោះខ្លួនឯងវាសប្បាយចិត្តណាជាពុនពេកទើបវាភ្លេចនៅការបញ្ចេញសម្លេងណាស្រីហូរកញ្ជ្រៀវឡើងរពេចនោះក៏អ្នកភូមិនឹងទាំងឡាយក៏ស្គាល់ថាជាសម្លេងរបស់សត្វលាឯម្ចាស់លានឹងក៏នៅក្បែរនោះក៏ស្ទុះមកវាយសំពងណាបាទលានឹងយ៉ាងក្រាស់ក្រែងអញ្ចឹងបន្ទាប់មកកញ្ជ្រោងមួយក្បាលក៏ដើរមកសម្ដៅរកសត្វលានោះដែររួចក៏និយាយថាយើងស្គាល់ឯងច្បាស់ព្រោះតែសម្លេងឯងនឹងហើយអញ្ចឹងសាច់រឿងហ្នឹងគឺកតិអប់រំគឺបានន័យថាសម្លៀកបំពាក់ល្អស្អាតអ្នកអាចបោកប្រាស់ភ្នែកអ្នកផងទាំងពួងបានប៉ុន្តែអត្តចរិតណាភាពល្ងងខ្លៅសម្ដីសម្ដៅរបស់ខ្លួនគឺมันអាចលាក់បាំងបានទេតើនេះយល់អត់ហ្នឹងហើយកុំលាបពណ៌លាបម្សៅណាតែសម្បកខាងក្រៅប៉ុន្តែសម្បកខាងក្នុងចិត្តគំនិតគឺស្ដែងឡើងលាក់បាំងគេមិនចិត្តទេអញ្ចឹងសាច់រឿងមានកតិអប់រំតែប៉ុណ្ណឹង។